ជូនរឿងចៅច្រមុះទឹកកាលពីព្រេងនាយមានប្តីប្រពន្ធពីរនាក់មានកូនប្រុសម្នាក់ជាទីស្រឡាញ់ឪពុកម្តាយមានមោទនភាពចំពោះកូនយ៉ាងខ្លាំងព្រោះគេជាកូនទូលនៅក្នុងគ្រួសារក្មេងប្រុសម្នាក់នេះមានប្រាជ្ញាឆ្លាសវៃចេះស្ដាប់បង្គាប់ឪពុកម្តាយរៀនសូត្រក៏ពូកែទៀតផង អ្នកភូមិនិយាយថាគេជាក្មេងប្រុសដែលឆ្លាតហើយពូកែខាងហាត់ក្លិនផងដែរអ្នកស្រុកដាក់ឈ្មោះឲ្យគេថាចៅច្រមុះទឹកការនិយាយតៗគ្នានេះក៏ល្បីសុះសាយដល់រាជវាំងមានថ្ងៃមួយពាក្យចចាមរាមនេះក៏ជ្រួតជ្រាបដល់ព្រះមហាក្សត្រ ព្រះអង្គចង់ដឹងខ្លាំងណាស់ក៏មានប្រតិចង់សាកល្បងប្រាជ្ញាជាមួយចៅច្រមុះទឹកទ្រង់ក៏បញ្ជាឲ្យរាជអាមាត្យយកស្រាមួយឧទិនទៅទុកនៅខាងក្រោយព្រះរាជដំណាក់បន្ទាប់មកព្រះអង្គក៏បញ្ជាឲ្យរាជអាមាត្យពីរនាក់ទៅសែងចៅច្រមុះទឹកចូលរាជវាំងពួកគេក៏ឆាប់ធ្វើដំណើរចេញទៅពេលទៅដល់ភូមិនោះ ភ្លាមស្រាប់តែមានភ្លៀងធ្លាក់យ៉ាងខ្លាំងហើយក៏មកដល់ផ្ទះចៅច្រមុះទឹកនោះដែររាជអាមាត្យទាំងពីរនាក់បានជម្រាបរឿងនេះដល់ឪពុកម្តាយរបស់ចៅច្រមុះទឹកតាមព្រះរាជបញ្ជាបន្ទាប់មកក៏សុំចៅច្រមុះទឹកឡើងអង្គុយលើគ្រែស្នែងដើម្បីសែងចូលរាជវាំង ពេលកំពុងធ្វើដំណើរតាមផ្លូវស្រាប់តែមានហិញជាច្រើនយំប្រះទៅហឹងអឹងកងនៅតាមវាលស្រែនិងកំពូតព្រៃចៅច្រមុះទឹកបាននិយាយដោយចៃដន្យថាមិនបាច់យំទេថ្ងៃនេះអាអឹងក៏ងាប់អាអ៊ុំក៏ងាប់ដែររាជអាមាត្យគ្រាន់តែឮពាក្យនេះភ្លាម ពីអ្នកបងប្អូនផិតភ័យជាខ្លាំងក៏ឈប់ដាក់ក្រែស្នែងចុះអង្វរចៅច្រមុះទឹកថាសូមមេត្តាជួយពួកខ្ញុំម្ដងទៅយើងទាំងពីរអ្នកមិនចង់ស្លាប់ទេចៅច្រមុះទឹកគិតក្នុងចិត្តថាហេតុអ្វីបានជាគាត់និយាយដូច្នេះប្រហែលជាគាត់ឈ្មោះអឹកនឹងអួងហើយទើបសួរទៅវិញយ៉ាងម៉ឺងម៉ាត់ថាអាយ៉ាបើឯងចឹងលោកប្រាប់ខ្ញុំមកមើល តើបរិជាហៅខ្ញុំទៅមានការអ្វីដែរឲ្យតែពួកយើងគ្មានកំហុសខ្ញុំនឹងប្រាប់ឯងគឺព្រះអង្គឲ្យឯងទៅដើម្បីហាត់ក្លិនស្រាមួយឧទិននៅក្រោយព្រះរាជដំណាក់អាមាត្យឆ្លើយប្រាប់លុះទៅដល់រាជវាំងព្រះរាជាមានព្រះបន្ទូលថា មើចៅច្រមុះទឹកយើងលើគីនិយាយថាឯងនេះពូកែដឹងខ្លិនណាស់ចូលឯងគិតទៅមើលតាមានក្លិនអ្វីចម្លែកនៅទីនេះចៅច្រមុះទឹកទូលតបវិញថាក្រាបទូលព្រះអង្គទូលព្រះបង្គំដឹងថាមានស្រាមួយឧទិននៅខាងក្រោយព្រះរាជដំណាក់ក្រាបទូលស្ដេចបើកព្រះនេត្រធំធំសរសើរថាអស់ចាមែនអស់ចាមែន ឯងនោះក្មេងសោះហេតុអ្វីក៏ពូកែខ្លាំងម្ល៉េះអបរាជយករង្វាន់មកជូនចៅច្រមុះទឹកចៅច្រមុះទឹកសប្បាយចិត្តណាស់ដែលបានទទួលរង្វាន់ហើយក៏ត្រឡប់ទៅផ្ទះវិញមួយសប្តាហ៍ក្រោយមកស្ដេចក៏បញ្ជារាជអាមាត្យនាំព្រះរាជសារមួយច្បាប់មកជូនចៅច្រមុះទឹកក្នុងសារនោះសរសេរថា 3 ថ្ងៃទៀតឲ្យចៅច្រមុះទឹករៀបចំខ្លួនឲ្យបានស្អាតដើម្បីចូលរាជវាំងគាល់ស្ដេចម្ដងទៀតក្រាន់តែអានសម្បត្តិចប់រាជអាមាត្យក៏ត្រឡប់ទៅវិញបាត់ទៅចៅច្រមុះទឹកខ្វល់ខ្វាយយ៉ាងខ្លាំងដីក៏មិនលក់ញ៉ាំបាយក៏មិនឆ្ងាញ់
អង្គុយសង្កត់ម្នាក់ឯងទឹកមុខក្រៀមក្រំស្រគត់ស្រគំគិតមិនយល់ហើយរអ៊ូតិចតិចម្នាក់ឯងថានៅសល់តែមួយថ្ងៃទៀតតែប៉ុណ្ណោះបើឆ្លើយមិនបានត្រឹមត្រូវទេពិតជាយ៉ាប់ហើយប្រហែលជាត្រូវកាត់ទោសប្រហារជីវិតផងក៏មិនដឹង ចៅច្រមុះទឹកគិតហើយគិតទៀតក៏មានកំណត់មួយដែលទៅរោងកាត់សក់ហើយប្រាប់ជាងកាត់សក់កាត់ដោយបានស្អាតដើម្បីចូលរាជវាំងនៅថ្ងៃស្អែកជាងក៏ចាប់ផ្ដើមកាត់សក់យ៉ាងផ្ចិតផ្ចង់បំផុតពេលកាត់សក់រួចជាងក៏រោមមុខបន្តពេលនោះចៅច្រមុះទឹកក៏ធ្វើជាងាកមុខចេញហើយកំបិតក៏បានមុតចុងច្រមុះចេញឈាមមួយរំពេច ស្អែកឡើងគេរៀបចំខ្លួនយ៉ាងសមរម្យហើយចេញដំណើរទៅក្នុងរាជវាំងដោយខ្លួនឯងលុះពេលទៅដល់រាជវាំងក៏ចូលទៅគាត់ស្ដេចដែលមានរាជអាមាត្រព្រមទាំងមហាសេនាកំពុងអង្គុយហែហោមជាច្រើនព្រះរាជាមានព្រះបន្ទូលថាមើលចៅច្រមុះទឹកឯងគិតទៅមើលតាមានអ្វីចម្លែកដល់ទីនេះចៅច្រមុះទឹកទូលតបវិញថាក្រាបទូលព្រះអង្គ ចៅច្រមុះទឹកទូលតបវិញថាក្រាបទូលព្រះអង្គជាមហរបស់ទូលព្រះបង្គំនៅពេលនេះខ້ອຍបាត់ទៅហើយវាគ្មានប្រសិទ្ធភាពទៀតទេក្រាបទូលព្រះរាជាមិនបានដាក់ទូលកំហុសអ្វីដល់ចៅច្រមុះទឹកនោះឡើយថែមទាំងជួនមាសប្រាក់ខ្លះៗដើម្បីព្យាបាលច្រមុះនិងផ្គត់ផ្គង់ជីវភាពគ្រួសាររបស់គេទៀតផងស្ដេចមានព្រះបន្ទូលទៀតថាចាប់ពីពេលនេះតទៅ យើងឈប់រំខានឯងទៀតហើយប៉ុន្តែឯងកុំភ្លេចត្រូវទៅខំរៀនសូត្ររបានច្រើនដល់ពេលឯងធំពេញវ័យឯងនឹងអាចធ្វើការបម្រើប្រទេសជាតិយ៉ាងល្អប្រសើរចៅច្រមុះទឹកសប្បាយចិត្តណាស់ដែលបានត្រឡប់មកផ្ទះវិញខិតខំរៀនសូត្រតាមបណ្ដាំបរិជាជាការពិតណាស់ចៅច្រមុះទឹកគឺជាសិស្សពូកែ ហើយជាសិស្សគំរូម្នាក់នៅក្នុងថ្នាក់ដែលបានទទួលនៅកោបរំអំពីឪពុកម្ដាយនិងលោកគ្រូអ្នកគ្រូដោយសារភាពឆ្លាតវៃនិងការតស៊ូព្យាយាមចៅច្រមុះទឹកមិនដែលរៀតថយឬបោះបង់ចោលនៅការសិក្សាឡើយតាំងពីកុមារភាពរហូតដល់ធំពេញវ័យគេក៏ក្លាយជាអ្នកប្រាជ្ញខ្ពស់មួយរូបដែលមានចិត្តអង់អាចក្លាហាន ធ្វើការបម្រើប្រទេសជាតិជូនប្រជាពលរដ្ឋយ៉ាងល្អនិងជាយុវជនគំរូដ៏ឆ្នើមសម្រាប់បងប្អូនជំនាន់ក្រោយ